បាទបាទមកផាលត្រង់សំពោចើចាយលីកងតាយទេកុំទីស្ទិតនរៀងចំមាតែយ៉ាងគ្រឹះវាមកនោកណែហាមិនឡើយគ្រៀមឡើយបាទអរគុណដល់បានចូលរួម